ស្រីណៅលោកគ្រូជួយមើលកូនផងឆ្នាំមួយម៉ែកើតនៅឆ្នាំ1991បាទស្រីណូគាត់បានឲ្យខ្ញុំនឹងជួយទូទារាសីឲ្យគាត់កើតឆ្នាំមួយម៉ែ1991អាយុ35បាទបងប្អូនឲ្យច្បាស់រឿងខែឆ្នាំពេលខ្លះអាចរៀងចម្ពោកចម្បល់បន្តិចអ្នកខ្លះគាត់អត់ចេះរាប់ណាបងប្អូនណាឬមួយអ្នកខ្លះគាត់អត់រាប់តាមឆ្នាំខ្មែរទេគាត់រាប់តាមឆ្នាំសកលដូចថាកើត91អញ្ចឹងគាត់យក2025ដក91វាឃើញ34បាទប៉ុន្តែខ្មែរយើងលើសមួយឆ្នាំដោយសារអីដោយសារយើងកើតមករាប់មួយឆ្នាំត្មងប៉ុន្តែបើសកលតើគេខួបបានគេរាប់មួយឆ្នាំខួបនោះមកថាកើតខែ1អញ្ចឹងតើខែ1វិញឆ្នាំក្រោយបានមួយឆ្នាំប៉ុន្តែខ្មែរយើងគ្រាន់តែកើតមកភ្លាមមួយឆ្នាំបាត់ទៅហើយអញ្ចឹងបើយើងឃើញរាប់ឯដូចថាជូតចឹងមួយឆ្នាំបាត់ហើយជូតឆ្លើខាលថោះរោងចឹងជូតចឹងរាប់មួយឆ្នាំបាត់ហើយបាទចឹងបានថាមួយម៉ែអាយុ35មិនមែន34ទេណាបាទអញ្ចឹងមួយម៉ែ35បើនិយាយពីរាសីឥឡូវនេះអ្នកកើតឆ្នាំមួយម៉ែចិត្តឈួតដែរបាទកូនស្រីណូមិញហ្នឹងកូនឯងឆ្នាំមួយម៉ែហ្នឹងអាយុ35កើតឆ្នាំ1991ហ្នឹងគឺចិត្តឈួតដែរបាទចិត្តឈួតហើយកូនកិច្ចការងារក្នុងជីវិតរបស់កូនរាល់ថ្ងៃហ្នឹងអត់តន់ល្អប្រសើរទេនៅដូចឃ្លីងឃ្លោងដូចមនុស្សអត់ល្ងុយដេកមើលល្ខោនអញ្ចឹងដូចអត់ល្ងុយមួយថ្ងៃពីរថ្ងៃអញ្ចឹងណាហើយស្អែកឡើងមកដូចរៀងលលើឃ្លីងឃ្លោងអញ្ចឹងអញ្ចឹងរាសីរបស់កូនឆ្នាំមួយម៉ែអញ្ចឹងបាទពងតែមិនស្រួលទេនៅក្នុងអោរ៉ានឹងលុយកាក់ក៏ហមសូវបានហើយស្មុកស្មាញច្រើនហើយធ្វើអីក៏ខុសដែរស្ដាយក្រោយរហូតបាទចង់ធ្វើអីមួយក៏មិនដែលត្រូវចិត្តដែរចង់ទៅសាសូរិយាទៅដល់សូរិយាស្ដាយដល់អញ្ចឹងអញទៅអ៊ីអនធ្វើអីមួយក៏មិនទាន់រលូនធ្វើអីមួយក៏មិនទាន់ដូចចិត្តដែរឆ្នាំមួយម៉ែនោះនៅឃ្លីងឃ្លោងដូចពុលឡានដូចពុលទូកដូចពុលអាលោកអញ្ចឹងនៅឈឺក្បាលដូចគេសវង្សែអញ្ចឹងនៅញ៉ៃបាទជីវិតអ្នកកើតឆ្នាំមួយម៉ែហ្នឹងគឺមិនទាន់ស្រួលបួលនៅឡើយទេនៅលំបាកនៅវេទនានៅតោកយ៉ាក់នៅញ៉ៃអញ្ចឹងស្អីណូហើយជីវិតហ្នឹងពេលខ្លះថាវាធុញវាថប់ណាបាទយប់ឡើងដេកវាមិនលក់ដេកលក់ឲ្យវាយល់សពច្រើនវាញ៉ៃច្រើនវាវល់វាវែកវាអូយធុញហ្មងណាភ្ញាក់ពីដេកឡើងលើកតែជើងលេខមិនរួចផងបាទភ្ញាក់ពីដេកឡើងលើកតែជើងលើកមិនរួចផងនិយាយពីថាអូយខ្លួនហ្នឹងគឺទៅហើយមិនដឹងស្អីទេបាទពេលខ្លះហ្នឹងចង់តែថាពិភពលោកហើយខ្ញុំលាអ្នកឲ្យខ្ញុំទៅនៅលើភ្នំតែឯងកុំឲ្យគេឃើញមុខវាស្មុកវាស្មាញពេកណាបាទហើយពេលខ្លះទៀតឆ្នាំមួយម៉ែហ្នឹងគឺអ្នកជុំវិញខ្លួនហ្នឹងដូចសត្រូវយើងមិនដឹងពីជាតិណាយើងមិនដែលធ្វើអីគេផងយើងមិនដែលរករឿងគេផងនិយាយពីគេស្អប់យើងស្អប់ដូចសត្រូវពីជាតិមុនអញ្ចឹងណាអញ្ចឹងបានន័យថាអ្នកកើតឆ្នាំមួយម៉ែហ្នឹងគឺអូយវាចិត្តឈួតដែរដូចខ្ញុំនិយាយអញ្ចឹងថាវល់អស់ហើយវាអ្នកដែលនៅជុំវិញខ្លួនហ្នឹងអត់យល់ចិត្តទៀតអាយើងវល់អាយើងលំបាកអាយើងវេទនាអញ្ចឹងហើយអាអ្នកជុំវិញខ្លួនហ្នឹងមិនលើកទឹកចិត្តយើងទៀតមិនយល់ចិត្តយើងទៀតម៉ែយើងក៏មិនយល់ចិត្តប្តីយើងក៏មិនយល់ចិត្តថាជីវិតហ្នឹងថាលេលើឥឡូវហ្នឹងអ្នកកើតឆ្នាំមួយម៉ែហ្នឹងណាពេលខ្លះប្រាប់ខ្លួនឯងថាអញវវឈួតទៅបាទអញវវឈួតទៅបានវាគិតច្រើនពេកទៅណាបាទអញវវឈួតទៅគិតច្រើនយ៉ាងហ្នឹងអញ្ចឹងអ្នកកើតឆ្នាំមួយម៉ែរាល់ថ្ងៃអញ្ចឹងចិត្តឈួតហើយបាទហើយអត់ដែលមានអ្នកយល់ចិត្តទេហើយមកជីវិតអ្នកកើតឆ្នាំមួយម៉ែហ្នឹងចិត្តល្អណាស់មិនដែលមានចិត្តអកតេមិនដែលមានចិត្តមួយដែលថាគិតអាក្រក់ឬមួយក៏ចង់បានរបស់អ្នកណាទេប៉ុន្តែមិនដឹងមិនបានគេចេះតែរំលោភបំពានយើងគេចេះតែចង់បានរបស់យើងគេចេះតែគិតនៅរឿងមិនល្អមកដាក់យើងណាអ្នកកើតឆ្នាំមួយម៉ែចឹងបានថាអូយចិត្តឈួតហើយវល់ហ្មងហើយបើនិយាយពីលៀបនិយាយពីជ័យនិយាយពីលុយនិយាយពីកាក់គឺថាអ្នកកើតឆ្នាំមួយម៉ែហ្នឹងគឺថាខុយរហូតបាទចិត្តបានលុយមកឲ្យដាច់លៀបទៅវិញចិត្តបានលុយឲ្យលបូតទៅវិញចិត្តបានលៀបឲ្យគឺអញ្ចឹងមកវិញលបូតរហូតធ្វើអីក៏មិនទាន់បានជោគជ័យធ្វើអីក៏មិនទាន់បានរីកចម្រើននៅឡើយដែរអ្នកកើតឆ្នាំមួយម៉ែពាក្យខ្មែរគេថាវល់ណាបងប្អូនណាបាទអញអាណាល្អអត់មកទេអាណាអាក្រក់អូនិយាយពីមូលនោបមកប្រមូលផ្ដុំហើយអញ្ចឹងបានថាអ្នកកើតឆ្នាំមួយម៉ែហ្នឹងគឺថាឥឡូវហ្នឹងកំពុងតែជួបឧបសគ្គឥឡូវហ្នឹងកំពុងតែជួបបញ្ហាឧបសគ្គហ្នឹងវាច្រើនវាក្រាស់វាក្រែលពេកលៀងចេញអត់អស់ទេអញ្ចឹងបានខ្ញុំណែនាំឲ្យអ្នកដែលកើតឆ្នាំមួយម៉ែទាំងអស់ហ្នឹងគឺលៀងសើយចេញដោយសារយើងលំបាកដោយសារយើងវេទនាដោយសារយើងកើតទុកហ្នឹងហើយដោយសារតែយើងវាសើយឥឡូវសើយណាបានយើងកើតទុកបានយើងលំបាកបានយើងវេទនាអញ្ចឹងលុយអត់ចូលណាបើយើងបានលៀងសើយចេញយើងអស់សើយអស់ចង្រៃហើយ
លោកគ្រូមានយន់ស្រូបលុយដាក់តាមខ្លួនរបស់បងប្អូនចឹងយើងលៀងសើយហើយយើងដាក់យន់ស្រូបលុយនៅនឹងទូរស័ព្ទនឹងកាបូបលុយចឹងអស់សើយចឹងខ្លួនយើងអស់សើយលែងមានបញ្ហាអីចឹងយើងដាក់យន់ស្រូបលុយមកគឺយើងផ្ទុះលៀបផ្ទុះសំណាងត្រឡប់មកវិញហើយចឹងបងប្អូនកូនក្មួយលៀងសើយចេញគ្រប់គ្នាទៅណោះលៀងសើយហើយដាក់យន់ស្រូបលុយមួយបុកគឺនឹងមានលៀបមានសំណាងចឹងបងប្អូនណាអ្នកដែលជាវឈុតលៀងសើយគឺខ្ញុំថែមយន់ស្រូបលុយជូនណា free យន់ស្រូបលុយជូនចឹងបងប្អូនណាជាពិសេសអ្នកកើតឆ្នាំមួយម៉ែមិញហ្នឹងយើងដឹងអំពីទុកអំពីសុខរបស់យើងហើយចឹងយើងលៀងសើយចេញទៅយើងលៀងសើយចេញទៅគឺអ្វីគ្រប់យ៉ាងល្អមកវិញហើយឥឡូវនេះប្រៀបបានដូចមនុស្សវែងផ្លូវអញ្ចឹងបាទប្រៀបបានដូចមនុស្សវែងផ្លូវអញ្ចឹងប្រៀបបានដូចជាមនុស្សដែលវែងផ្លូវគឺវល់ហើយរកអីក៏មិនឃើញដែរប្រៀបបានដូចមនុស្សពលទូកពលរលកពលឡានអញ្ចឹងប្រៀបបានដូចជាមនុស្សមើលខោតអត់ល្ងុយអញ្ចឹងនិយាយពីឃ្លីងឃ្លោងគ្មានដឹងអីទេអញ្ចឹងលៀងសើយចេញណាបន្ទាប់ពីលៀងសើយហើយដាក់យន់ស្រូបលុយតាមខ្លួនគឺផ្ទុះលៀបផ្ទុះសំណាងត្រឡប់មកវិញហើយអញ្ចឹងបងប្អូនកូនក្មួយចង់បានឈុតលៀងសើយបញ្ញាប់ជាវយើងមិនមានច្រើនទេយើងមានតែ10 20ឈុតទេអញ្ចឹងលេខទូរស័ព្ទលេខ07គុត29 29 38 07គុត29 29 38 099 40គុត86 37ណាលៀងសើយចេញទៅណាកូនណាស្រីណូស្រីអីហ្នឹងបាទស្រីហុងស្រីអីហ្នឹងបាទស្រីហួងស្រីអីហ្នឹងអញ្ចឹងបាទជាវឈុតលៀងសើយចេញទៅល្អហើយចាលោកគ្រូខ្ញុំឆ្នាំមួយម៉ែកើត1991លោកគ្រូទាយត្រូវ100%បាទគាត់ថាខ្ញុំហ្នឹងទាយឲ្យគាត់ត្រូវ100%បាទដូចតែខ្ញុំកំពុងតែជួបអញ្ចឹងបានថាឲ្យលៀងសើយចេញទៅណាស្រីណូក្តីស្រីណាំងក្តីស្រីលៀតស្រីលោតអីមិញហ្នឹងបាទឲ្យលៀងសើយចេញទៅណាបាទណាលីសនីអីចឹងទៅបាទជូនពរឲ្យសុខសប្បាយកកបរីកចម្រើនទាំងអស់គ្នាណា